ហាមអីផ្សេងហាមបានបងប្អូនហាមមកឲ្យហូបបុកល្ហុងគឺថាហាមខ្ញុំមិនបានទេដោយសារតែខ្ញុំឈឺកាពះបងប្អូនអើយខានហូបយូរថ្ងៃនេះគឺថាសូមច្បាប់ខ្លួនឯងមកហូបបុកល្ហុងមួយថ្ងៃបងប្អូនអើយសន្យាថាហូបលើកនេះហើយក៏សម្រាប់ឲ្យទាំងយូរបន្តិចលើកនេះដោយសារតែថ្ងៃនេះគឺខ្ញុំឃ្លានមែនទែនបងប្អូនអើយអូសវីដេអូគេឃើញតែគេហូបវាថាតំណងចឹងហើយគឺថាបបួលចាប្តីរបស់ខ្ញុំនឹងឯងបងប្អូនមកដល់ទីតាំងបុកល្ហុងនៅប៉យស្នូលភ្លាមចាកន្លែងមួយនឹងឯងចាប់ផ្ដើមរត់តុអង្គុយហើយយើងក៏កំងគិតអូស្រួលណាស់បងប្អូនអើយកន្លែងគេអង្គុយចាកំងមកសន្ធុះមកចាខ្ញុំក៏គេលើកមកឲ្យហើយបងប្អូននេះមានខ្ញុំកំងជាមួយនឹងទឹកមានស្ទីងកូកាចាថាំភើទេរបស់ចេះចេះតែអូដេញធ្វើមិនទេបងប្អូនឲ្យហូបមួយថ្ងៃសិនទៅចាហើយនេះគឺបុកល្ហុងដែលខ្ញុំបានកំងគឺខ្ញុំដាក់លាយ3មុខចូលគ្នាបងប្អូនយកមកឈុតហ្នឹងមានខ្យងមានជាមួយពោតនិងប៉ាតេមើលតែរូបរាងទៅបងប្អូនអើយចាឆ្ងាញ់ណាស់និយាយពីថាខ្ញុំនេះនឹករសជាតិបងប្អូនមកឈុតគេនោះគឺមាននំបញ្ចុកមានជាមួយនឹងប្រហិតក្តាមមានស្ពៃក្តោបមានជាមួយនឹងពងទាស្ងោរបងប្អូនច្រើនមុខណាស់មកឈុតនោះហូប2នាក់3នាក់មកល្មមហើយបានជាមួយហូបឲ្យបងប្អូនក៏ឆ្លៀតថតវីដេអូឲ្យបងប្អូនបានហូរទឹកមាត់ផងនិយាយពីថាខ្ញុំបានហូបលើកនេះហើយខានទាំងយូរបន្តិចទៅបងប្អូនមែនទេដោយសារតែខ្ញុំឈឺកាពះចាសួរតែខ្លួនឯងឆ្លើយតែខ្លួនឯងនឹងឯងហើយសួរតែឈឺណាស់អ្នកឈឺចាឈឺឈឺតែខ្លួនឯងនឹងឯងនិយាយពីថាកាយចកកាយចកបងប្អូនដាក់ច្បល់លាយគ្នាអាមួយឈុតគេនោះលាយនំបញ្ចុកលាយខ្យងនិយាយពីថាខ្យងក្រឹបក្រឹបអូឆ្ងាញ់ណាស់ហើយពងទាស្ងោរដាក់មួយម៉ាត់មួយម៉ាត់ប៉ាតេពោតនិយាយទៅមើលតែមើលទៅបងប្អូនខ្ញុំមិនដឹងនិយាយថាម៉េចទេចងាញ់មិនចងាញ់ក៏មើលទៅតាមមើលខ្ញុំធូននេះនិយាយទៅគឺថាកាត់វីដេអូនេះគឺខ្ញុំឃ្លានទៀតហើយបងប្អូនហើយបន្ទាប់មកនេះមកមើលប្តីរបស់ខ្ញុំញឹតម្ដងចាយស្ទញឹតច្រឡំនិយាយអសរោះញូមកមើលប្តីខ្ញុំហូបម្ដងចាតំណងប៉ុណ្ណាមិនតំណងមិនបងប្អូនបុកល្ហុងរបស់យើងតំណងតំណងហើយនិយាយពីថាមុខនេះហូបនេះបងប្អូនអើយទន្រឹមនឹងសុំថតបានចាមានប្តីបងប្អូនណាខ្លះដែលពិបាកសុំថតដូចខ្ញុំចារឹមបានសុំថតគេធ្វើដូចជាគេនោះតារាចាមុខឡើងដូចជួយធ្វើណាប៉ិនសុំថតប៉ុណ្ណោះកុំអោយថតចាខ្ញុំក៏មកថតខ្លួនឯងនេះឲ្យបងប្អូនមើលខ្យងមួយមួយម៉ាត់ចាដាក់ទៅបងប្អូនពោតផងអីផងនិយាយទៅវីដេអូនេះគឺថាមានតែហូបនឹងឯងបងប្អូនហើយសម្រាប់វីដេអូខ្ញុំក៏មិនមានអីច្រើនដែរបងប្អូនចាកុំភ្លេចជួយ like និងជួយ share ក៏ដូចជា comment លេងជាមួយនឹងខ្ញុំខាងក្រោមហើយខ្ញុំមិនដឹងនិយាយថាអុយទេបងប្អូនអើយចាំមើលវីដេអូសំឡេងស៊ីនទៅចាតែខ្ញុំហូបនៅវាតំណងប៉ុណ្ណា តែប្រាប់គ្នានោះគូจะសុកបាន